Hello, សួស្តីសុខសប្បាយទេតា? Well, ឥឡូវកំពុងតែមានមាន snow ចាំមើលយីហេ This is Watson snow ព្រិលធ្លាក់តិចតិចអត់តាន់ច្រើនអូខេ enjoy